សូមមើលទងជ័យឆពនរាំងសី ដែលមានរាំងស្មៃភ្លឺស្រស់ល្អ ខៀវលឿងក្រហម ព្រមទាំងពណ៌ស ហងស្បាតនឹងពណ៌ដ៏ភ្លឺផ្លេក ប្រទេសតូចធំបានស្ម័គ្រស្មាគមជំនុំគ្នាច្រើនអនេក ព្រមយករាំងស្មីព្រះពុទ្ធគូត្រេក ប្រសើរពុនពេលក្រៃកន្លង ធ្វើជាសញ្ញាទងជ័យសាសនានៃព្រះសម្ពុទ្ធធំចំបង ចូលយើងរាល់គ្នាយកចិត្តចាំចង នឹកដល់ព្រះអង្គជាអម្ចាស់ ទោះជាតិផ្សេងគ្នា ក៏ត្រូវដឹងថាសត្វសឹងតែជាពុទ្ធសាស ត្រូវមានសាមគ្គីទាំងក្មេងទាំងចាស់ ប្រឹងប្រែងឲ្យណាស់គ្រប់គ្នា។ សូមសាសនាពុទ្ធកុំថ្កើងខ្ពស់ផុត រុងរឿងវិសុទ្ធថ្លៃថ្លា ហើយមានជ័យជោគផ្សាយពេញលោកា ដោយជនជ្រះថ្លារាប់ច្រើនលាន មានចិត្តស្នេហាគោរពបូជាចំពោះព្រះធម៌ដ៏កល្យាន ទាំងមនុស្សទេវតាស្នេហាគ្រប់ប្រាណ ប្រាថ្នាចង់បានសេចក្តីសុខ យើងខេមរៈជាតិនាំគ្នាក្មីគ្មៀតកាន់ធម៌នឹងបានផុតទុក្ខ រួមសាមគ្គីពីនេះទៅមុខ ទៅនឹងបានសុខសេមសានត្រាន ព្រមព្រៀងប្រព្រឹត្តតាមធម៌សុចរិត ឆ្ពោះទៅកាន់ឋាននិព្វាន ជាទីផុតទុកបានសុខសែមសាន ជាតិយើងនឹងបានសោយសុខខា ជាតិយើងអ្នកក កាន់សាសនាត្រូវដឹងច្បាស់ថាព្រះពុទ្ធចិនស្រីទ្រង់មានឆោពន្ធរាំងសីគឺព្រះរាំងស្មីទាំង 6000 ផ្សាយចេញពីព្រះកាយទ្រង់រងរឿងរិទ្ធីរងប្រសើរបវរឆ្វេលឆ្វាត់កាយឆើតឆាយល្អទាំង 6000 ស្រង់ល្អសោភាកំណើតនៃព្រះរាំងស្មីកើតដោយបារមីនៃព្រះភគវីធ្វើទានឥតមានរុញរាកាលដែលនៅជាព្រះពោធិសត្វរាំងស្មីពួកខៀវនងណាកាលឆ្កៀលនេត្រាទ្រង់ដោយចិត្តកាត់ឲ្យទៀនដល់អន្តព្រាមពិតកាលនៅជាក្សត្រនាមស្រីភីរាំងរាំងស្មីពួលឿងភ្លឺថ្លាកាលដែលទ្រង់អាសាច់ផែធ្វើមៀងបិទពុទ្ធរូបភ្លឺអោភាំងព្រះអិនជាងមាទ្រង់វ័យបណ្ឌិតរាំងស្មីក្រហមនងណាកាលដែលមេដាពួកខំស្លាប់ពិតបតុមសុបដោជីវិតកាត់បេះដូងបិទធ្វើថ្នាំមេដារាំងស្មីពួសសិនសានកាលដែលព្រះបាទវេសិនដកសត្រាឲ្យទៀនដំរីសសោភាដល់ព្រាមប្រាថ្នារងពោធិញ្ញាណរាំងស្មីពួកដូចជើងហងកាលមេដាទ្រង់យចាប់យកបានវិជ្ជាធម៌អាសាញ់ខ្លួនប្រានឲ្យយ៉ាងសាមានស៊ីបដូរជីវិតរាំងស្មីពួកផ្លេកពុនរាយកាលជាទុនសាយឈ្មោះសោមបណ្ឌិតឲ្យទៀនសាច់ឈាមជីវិតដល់អន្តព្រាមពិតថាអន់អាហាររាំងស្មីខៀវលឿងក្រហមសហងស្បាតព្រមភ្លឺផ្លេកអង្គចាត្រូវជា 6 ប្រការក្មេងចាំងកុមារចងចាំទុកអើយ។